បាទទូរទស្សនិកជនគេបានមើលឃើញថាជាក់ស្ដែងគឺការវាយប្រហារតបតគ្នាបើទោះបីជាមិនមានទ្រង់ទ្រាយធំប៉ុន្តែបែបរពេះរពោះគឺបានកើតមានឡើងជាញឹកញាប់រវាងអ៊ីស្រាអែលជាមួយនឹងក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់ជាប្រទេសមួយនៅភាគខាងជើងនៃប្រទេសអ៊ីស្រាអែលប៉ុន្តែការពីថ្ងៃទឹកចុងសប្តាហ៍នេះគេបានមើលឃើញថានេះគឺជាលើកទី1ហើយដែលហេសប៊ូឡានិងអ៊ីស្រាអែលមានការវាយប្រហារគ្នាទ្រង់ទ្រាយធំបែបនេះសំឡឹកផងដែរថាភាពតានតឹងការប៉ះទង្គិចគ្នាដោយសពាវុធរវាងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡានេះបានកើតឡើងតាំងពីថ្ងៃទី8ខែតុលាឆ្នាំ2023ពោលគឺមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីថ្ងៃ7តុលាជាថ្ងៃដែលក្រុមសកម្មយុទ្ធហាម៉ាស់នៅតំបន់ហ្គាហ្សាជាក្រុមដែលទទួលបានការគ្រប់គ្រងដោយអ៊ីរ៉ង់ដែរនោះបានបើកការវាយលុកដ៏គួរឲ្យភ្ញាក់ផ្អើលចូលទៅក្នុងទឹកដីភាគខាងត្បូងនៃប្រទេសអ៊ីស្រាអែលសម្លាប់មនុស្សក្នុងរង្វង់1200នាក់និងចាប់មនុស្សជាចំណាប់ធ្នូរាប់រយនាក់បន្ថែមទៀតចូលទៅក្នុងតំបន់ហ្គាហ្សាហើយនេះគឺជាហេតុដែលនាំឲ្យថ្ងៃ8តុលាក្រុមហេសប៊ូឡាជាក្រុមដែលមានសាមគ្គីភាពជាមួយហាម៉ាស់ធ្វើការវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលដែរជុំវិញស្ថានភាពជារួមកាលពីសប្តាហ៍មុននេះថាតើអ្វីទៅដែលជាមូលហេតុចម្បងដែលរុញឲ្យមានការវាយប្រហារគ្នាទ្រង់ទ្រាយធំបែបនេះយើងមានការជួបបន្ថែមពីលោកណនរីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកណាសូមលោកសរុបជារួមអំពីស្ថានភាពនៅចុងសប្តាហ៍មុននេះរវាងអ៊ីស្រាអែលជាមួយនឹងក្រុមហេសប៊ូឡានៅលីបង់មានកត្តាធំធំអ្វីខ្លះដែលរុញឲ្យភាគីទាំងពីរនេះមានការវាយប្រហារគ្នាទ្រង់ទ្រាយធំបែបនេះបាទបាទសម្រាប់ភាគីក្រុមហេសប៊ូឡាគេបានប្រកាសសងសឹកនឹងយូរហើយដែរតាំងពីខែមុនរហូតដល់ខែនេះទើបបានបើកការវាយប្រហារអញ្ចឹងការវាយប្រហាររបស់លីបង់នេះរបស់ក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់នេះគឺបានប្រកាសថាសងសឹកនឹងការវាយប្រហាររបស់អ៊ីស្រាអែលដែលបានសម្លាប់មេបញ្ជាការជាន់ខ្ពស់របស់ខ្លួននៅក្នុងទីក្រុងបេរុតខាងត្បូងកាលពីខែមុនហើយការវាយប្រហាររបស់អ៊ីស្រាអែលនោះដែរក៏ជាការសងសឹកទៅនឹងការវាយប្រហារដោយគ្រាប់រ៉ុកកែតពីក្រុមហេសប៊ូឡាទៅលើតំបន់ខ្ពង់រាបកូឡង់ដែលកាលនោះបានសម្លាប់យុវជន12នាក់ហើយអ៊ីស្រាអែលក៏បានប្រកាសសងសឹកភ្លាមៗដែរបន្ទាប់ពីការសម្លាប់មេបញ្ជាការយោធាជាន់ខ្ពស់របស់ក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់តែប្រហែលម៉ោងទេក៏បានប្រកាសក៏មានសេចក្តីប្រកាសពីការបាត់បង់ជីវិតរបស់មេដឹកនាំនយោបាយក្រុមហាម៉ាស់ប៉ាឡេស្ទីនគឺលោកអ៊ីស្ម៉ាអ៊ីលហានីយេនៅក្នុងប្រទេសលីបង់ដែលនៅក្នុងប្រទេសអ៊ីរ៉ង់ដែលកាលនោះគឺស្ថានភាពមានភាពតានតឹងខ្លាំងដែលអាចថានឹងមានការផ្ទុះសង្គ្រាមខ្លាំងហើយការប្រកាសសងសឹកពីក្រុមហេសប៊ូឡាហ្នឹងគឺបានធ្វើឡើងជាបន្តបន្ទាប់និយាយជារួមគឺភាគីទាំងពីរអ៊ីស្រាអែលនិងក្រុមហេសប៊ូឡានេះគឺបានត្រៀមខ្លួនមួយខែហើយក្នុងការវាយប្រហារទៅវិញទៅមកហើយការវាយប្រហារប្រចាំថ្ងៃហ្នឹងគឺមានជាបន្តបន្ទាប់ប៉ុន្តែជាមួយគ្នាហ្នឹងជាការត្រៀមខ្លួនដូច្នេះនៅថ្ងៃអាទិត្យម្សិលមិញនេះគឺខាងអ៊ីស្រាអែលបានប្រកាសភ្លាមៗនៅពេលព្រឹកថ្ងៃអាទិត្យគឺពីការដាក់រដ្ឋក្នុងគ្រាអាសន្នប្រកាសអាសន្នរយៈពេល48ម៉ោងហើយក៏ប្រជុំគណៈរដ្ឋមន្ត្រីសន្តិសុខសង្គ្រាមរបស់អ៊ីស្រាអែលនឹងភ្លាមៗដែរហើយអ៊ីស្រាអែលបានប្រកាសពីការវាយប្រហារទៅលើក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់នឹងដោយសារតែក្រុមនេះគឺត្រូវបានចារកម្មអ៊ីស្រាអែលនឹងគឺបានតាមដានដឹងពីសភាពការនៃការត្រៀមលក្ខណៈដោយវាយប្រហារចេញពីប្រទេសលីបង់ភាគខាងត្បូងនិងចេញពីជ្រលងភ្នំបេកាអានៅក្នុងប្រទេសលីបង់ភាគខាងកើតដោយខាងអ៊ីស្រាអែលបានប្រកាសថាប្រើប្រាស់យន្តហោះចម្បាំងប្រហែលជា100គ្រឿងវាយប្រហារទៅលើជើងទម្របាញ់គ្រាប់រ៉ុកកែតហើយនឹងយានដ្រូននឹងគឺរាប់រយ
គ្រឿងដែលត្រៀមទុកនៅក្នុងទីតាំងសំខាន់សំខាន់គឺនៅក្នុងប្រទេសលីបង់ភាគខាងត្បូងហើយនឹងជ្រលងភ្នំបេកានៅភាគខាងកើតរបស់ប្រទេសលីបង់ដែលជាការទប់ស្កាត់គេហៅពាក្យថា preemptive strike គឺវាយមុនដើម្បីបង្អាក់នៅការវាយប្រហារទ្រង់ទ្រាយធំជាងនេះដែលអាចនឹងកើតមានឡើងប្រហែលម៉ោងក្រោយមកគឺក្រុម Hezbollah ចាប់ផ្ដើមវាយប្រហារដោយរ៉ុកកែតនិងយានដ្រូនបើតាមការបញ្ជាក់ពីក្រុម Hezbollah គឺបានបាញ់រ៉ុកកែត300គ្រាប់មុនគឺរ៉ុកកែតប្រភេទ Katyusha 300គ្រាប់គឺប្រភេទជារ៉ុកកែតគេហៅថាអាវុធក្នុងសម័យអតីតសហភាពសូវៀតបាញ់ទៅលើអ៊ីស្រាអែលរួចហើយបានបងវ៉ែបាញ់យានដ្រូនបន្តមកទៀតបង្ហោះយានដ្រូនវាយប្រហារបន្តទៀតមានន័យថារ៉ុកកែត300គ្រាប់នេះគឺជាការបងវ៉ែការចាប់អារម្មណ៍ពីប្រព័ន្ធការពារដែនអាកាស Iron Dome របស់អ៊ីស្រាអែលហើយខាងក្រុម Hezbollah ក៏បានប្រកាសពីការទទួលបានជោគជ័យបើទោះបីជាអ៊ីស្រាអែលបានប្រកាសមុននោះថាខ្លួនបានបំផ្លាញជើងទម្រររ៉ុកកែតនៅឃ្លាំងជាច្រើនដើម្បីបង្អាក់ការវាយប្រហារនេះក៏ដោយក៏ប៉ុន្តែខាងភាគីអ៊ីស្រាអែលវិញបានបញ្ជាក់ថាការវាយប្រហារនោះគឺមានគ្រាប់រ៉ុកកែតនឹងKatyusha គឺ210គ្រាប់ហើយយានដ្រូនតែ20គ្រឿងទេហើយបើតាមលោក Benjamin Netanyahu នាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានប្រកាសថាយានដ្រូន20គ្រឿងនោះត្រូវបានស្ទាក់ចាប់ទាំងអស់ប៉ុន្តែខាងក្រុម Hezbollah បានបដិសេធថាស្ទាក់ចាប់បានតិចតួចទេក្រៅពីនេះគឺក្រុម Hezbollah បានធ្វើដោយជោគជ័យក្នុងការបាញ់ដោយគ្រាប់រ៉ុកកែតនឹងយានដ្រូន300គ្រឿងគ្រាប់មកលើប្រទេសអ៊ីស្រាអែលដែលគោលដៅធំជាងគេនៃការវាយប្រហាររបស់ក្រុម Hezbollah នេះគឺកំទេចមូលដ្ឋានចារកម្មយោធារបស់អ៊ីស្រាអែលនៅក្នុងទីក្រុង Tel Aviv ដែលមានចម្ងាយ110គីឡូម៉ែត្រពីប្រទេសលីបង់ប៉ុន្តែខ្លួនមិនបានដាក់គោលដៅលើហេដ្ឋារចនាសម្ព័ន្ធស៊ីវិលឬក៏ជនស៊ីវិលអ៊ីស្រាអែលទេដូចជាពលានយន្តហោះ Ben Gurion នៃជាដើមគឺមិនខ្លាចជាគោលដៅទេអ្វីដែលក្រុម Hezbollah ចង់បានបំផុតគឺគោលដៅយោធាដែលអ៊ីស្រាអែលថាគោលដៅយោធានោះគឺ11កន្លែងដែលក្រុម Hezbollah បានវាយប្រហារមកតែមិនបានបញ្ជាក់ពីការស្លាប់មនុស្សឬក៏ការខូចខាតអ្វីទ្រង់ទ្រាយធំនោះទេបាទបាទឥឡូវយើងងាកទៅមើលស្ថានភាពខាងមុខទៀតតាមមើលទៅរវាងអ៊ីស្រាអែលហើយនិង Hezbollah នៅលីបង់នេះអាចនឹងវិវត្តទៅជាយ៉ាងណាទៀតស្របពេលដែលសហគមន៍អន្តរជាតិកំពុងតែបារម្ភថាវាអាចជាចំណុចចាប់ផ្ដើមនៃភាពតានតឹងមួយកម្រិតទៀតនៅមជ្ឈមបូព៌ាជាទីដែលគេកំពុងតែបារម្ភថាចំនួនវាអាចក្លាយទៅជារឿងធំអាចនាំមានការប៉ះទង្គិចផ្ទាល់រវាងអ៊ីស្រាអែលជាមួយនឹងអ៊ីរ៉ង់ជាខ្នងមួយឯកនៅពីក្រោយក្រុម Hezbollah ក៏ដូចជាក្រុម Hamas នៅហ្គាហ្សាជាដើមនោះបាទបាទទំនោរភ្លាមៗគឺរយៈពេលហូតដល់12ម៉ោងបានមានសេចក្តីថ្លែងការណ៍តាមកញ្ចក់ទូរទស្សន៍ពីលោកសាយេដ ណាសេឡារបស់មេដឹកនាំក្រុមហាម៉ាស់ក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់បាននិយាយថាប្រតិបត្តិការសងសឹកពីក្រុមរបស់ខ្លួនគឺបានបញ្ចប់ហើយប៉ុន្តែឥឡូវនេះគឺរងចាំវាតម្លៃមើលសិនថាតើការវាយប្រហារដោយគ្រាប់រ៉ុកកែតនិងយានដ្រូនទៅលើគោលដៅយោធារបស់អ៊ីស្រាអែលនេះវាមានទំហំប៉ះពាល់ប៉ុណ្ណាកម្រិតប៉ុណ្ណាបើមិនទាន់គ្រប់គ្រាន់ទេនឹងចាត់ការម្ដងទៀតប៉ុន្តែជំហានទី1នេះចប់ហើយនេះជាការបញ្ជាក់របស់មេដឹកនាំក្រុម Hezbollah ថាជំហានទី1ចប់ហើយគឺការវាយប្រហារសងសឹកតែវាតម្លៃសិនថាតើស័ក្តិសមនឹងប្រៀបធៀបគ្នាបាននៅនឹងការស្លាប់មេដឹកនាំយោធារបស់ខ្លួនបើមិនទាន់គ្រប់គ្រាន់ទេនឹងវាយប្រហារបន្ថែមទៀតមួយផ្នែកទៀតលោកបានបញ្ជាក់ថាក្រុម Hezbollah នៅតែរក្សាសិទ្ធិរបស់ខ្លួន
ក្នុងការសងសឹកបើសិនជាសង្គ្រាមនៅក្នុងតំបន់ហ្គាហ្សាឬហៅថាការប្រយុទ្ធគ្នាក្នុងតំបន់ហ្គាហ្សាមិនទាន់បញ្ចប់ទេការវាយប្រហារជាបន្តបន្ទាប់នឹងកើតមានជាបន្តទៀតតែយ៉ាងណាក៏ដោយទាំងក្រុមអ្នកវិភាគលោកខាងលិចអ៊ីស្រាអែលអ្នកការទូតនិងក្រុមអ្នកតាមដានស្ថានភាពបាននិយាយថាឥឡូវនេះវាហាក់ដូចជាធូរស្រាលបន្តិចដោយការសងសឹកទ្រង់ទ្រាយធំរបស់ក្រុមហេសប៊ូឡាបានកន្លងផុតទៅហើយហើយអាចនឹងមានការវាយប្រហារបន្ថែមទៀតពីអ៊ីស្រាអែលទៅលើគោលដៅខ្លះទៀតតែអ្វីដែលគេរងចាំមើលគឺការលើកឡើងរបស់អ៊ីរ៉ង់ដែលថាការសងសឹករបស់ខ្លួនទៅលើអ៊ីស្រាអែលចំពោះការសម្លាប់មេដឹកនាំក្រុមហាម៉ាស់ប៉ាឡេស្ទីននៅលើទឹកដីអ៊ីរ៉ង់នោះគឺត្រូវការកំណត់ឲ្យបានជាក់លាក់និងវាយប្រហារដោយមានការគ្រប់គ្រងច្បាស់លាស់តែត្រូវការរយៈពេលយូរដូច្នេះនៅពេលភ្លាមៗនេះគេមើលឃើញថាតំបន់មជ្ឈមណ្ឌលភាអាចបញ្ជាបានសង្គ្រាមទ្រង់ទ្រាយធំសង្គ្រាមពេញបន្ទុកឬហៅថាសង្គ្រាមតំបន់ដោយរងចាំមើលលទ្ធផលនៃការវាតម្លៃពីក្រុមហេសប៊ូឡាហើយនឹងអាចមានការប៉ះទង្គិចគ្នាបន្ថែមទៀតតែអ្វីដែលគេបារម្ភអំពីការសង្គ្រាមការផ្ទុះសង្គ្រាមធំជាងនេះគឺការវាយប្រហារសងសឹកពីប្រទេសអ៊ីរ៉ង់ទោះបីជាដំណាក់កាលយូរក៏ដោយនោះបាទបាទសូមអរគុណលោករីណាយើងនឹងបន្តតាមដានបន្តទៀតអំពីស្ថានភាពនៅមជ្ឈមណ្ឌលពីនេះជម្រាបលាបាទបាទអរគុណ